ตายยมเดินหายยมเธอตะบานดูเกี่ยวเต้โอ้กำรำไม่กำรำไม่มือบ้าหรอเธอดำเนี่ยสามมณ์เนี่ยคนนี้ไปนั่งดูเธอตะบานหรอดักมุนไอ้ดักมุนดักมุนต่อโว้ยเอ็นไอ้ตั้งน่ะเนี่ยดองแต่มือตั้งนี่โอ้ดักมุนเนี่ยแต่จงตั้งน้องต่อเขาทำโว้ยปีไปไปอย่างนี้อู้ไปអត់បាញ់ណានេះសាមហ្នឹងទៅណាអត់យល់ណានេះទៅវាធ្វើទៅវាអត់ចេញមកចុយវាអត់ចេញណាណានេះអត់យល់ណានេះអូខេណានេះអញ្ចឹងកុំឲ្យខាត់ពេលលីយូតឥឡូវយើងធ្វើការចាក់ស្គរហមែនតូនចូលកូកាអ្នកនាងយើទៅខ្ញុំមិនដឹងថាបាញ់បាញ់ដូចគេអត់អ្នកនាងនេះណាថាដូចយើងសាមមិនដឹងអ្នកនាងតោះឥឡូវយើងធ្វើអ្នកនាងតោះចូលមកបាញ់គេសាហាវអើយដឹងមិនម៉ាអ្នកនាងចូលខ្ញុំមិនដឹងថាខ្ញុំធ្វើបានដល់គេអត់ទេតោះត្រៀមឥឡូវអ្នកនេះទាញមើលថាខ្ញុំដាក់ទៅវាបាញ់បាញ់បាញ់ខ្ពស់ដូចគេអ្នកនេះអ្នកនេះចាំទាញមើលឲ្យខមមិនក្នុងវីដេអូហ្នឹងឬក៏មិនអញ្ចឹងណាអូខេតោះឥឡូវយើងរៀបចំអីខ្ញុំមិនដឹងថាបាញ់ដូចគេអត់ទេអ្នកនេះអើយទៅឃើញគេធ្វើឡយបាញ់សាហាវហ្មងណាអ្នកនេះស្គាល់ហមមែនតុលអ្នកនេះសុតៗមកអ្នកនេះ 100% អូបើបាញ់ដូចគេនឹងលយយ៉ាងណាអ្នកនេះខ្ញុំឃើញឌីគាត់ធ្វើលយណាបាញ់អានឹងខ្ញុំដាក់ស្គាល់ហមមែនតូនចូលទៅបាញ់លយហ្មងអ្នកនេះលយលយយើទៅដូចអពលលយអញ្ចឹងអីយ៉ាអូឈ្ងុយអ្នកនេះជាតិមែនតែនអើយទៅអ្នកនេះមើលហើយនេះក៏ប្រាប់អូជាតិមែនតែនតោះឥឡូវខ្ញុំដឹងថាខ្ញុំដាក់ហាស៊ីសាក់ហ្នឹងអាស៊ីសាក់គុណភាពឯងគុណភាពហ្មងអែមែនតែនអ្នកនេះអឺហើយអរគុណនេះនិយាយតែដូចវីដេអូមុនខ្ញុំមុនអញ្ចឹងណាអរគុណខ្ញុំធ្វើទៅវាអត់បានណាអរគុណបានជួបចិត្តឯងអញ្ចឹងឥឡូវយើងធ្វើសាក់របស់ម្ដងទៀតខ្ញុំដឹងណាអរគុណប្រហែលខ្លប់មើលវីដេអូចាស់ខ្ញុំហ៎ឥឡូវមកខាត់ពេលយូរតោះខ្ញុំខ្ជិលនិយាយច្រើនណាធ្វើហ្មងតោះតោះត្រៀមញ៉ាំហឹងអឺជាតិហ្មងណាអរគុណតោះឥឡូវត្រៀមចូលដាក់ចូលផែចូលចូលដែរអឺតោះឥឡូវធៀបអស់គ្នាតោះអូខេអ្នកគ្នាឥឡូវគឺថាយើងរៀបចំដាក់ចូលអ្នកគ្នាតោះឥឡូវយើងរាប់អស់គ្នា13យើងនឹងដាក់បានអត់ទេអ្នកគ្នាតោះ1 2 3តោះឥឡូវយើងដាក់ចូលហើយអ្នកគ្នាកាមេរ៉ាមែនធៀបតោះ1 2 3អូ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 លយអូអូអូលអូអូលយអូលយមែនអ្នកគ្នាអូអូឡើងលយចំលយមែនអ្នកគ្នាលយអត់លយលយខំស្រីហ្មងអ្នកគ្នាវាមិនដែរដាក់ចូលបាញ់លយហ្មងយំចៃអូអែមែនតើនិយាយទៅគឺអែមែនតើនអ្នកគ្នាខ្ញុំមិនដែរធ្លាប់ឃើញទៅលើទី1ឯណាខ្ញុំធ្លាប់ឃើញឌីធ្វើទៅបានឥឡូវខ្ញុំធ្វើបានដូចគេដែរអីតោះឥឡូវយើងសាកម្ដងទៀតអ្នកគ្នាជួយអស់អ្នកគ្នាកូកាអស់អ្នកគ្នាសអពាក់កដាអ្នកគ្នាតោះឥឡូវរៀបអស់គ្នាតោះ1 2 3តោះឥឡូវដាក់ចូលអ្នកគ្នាខ្ញុំមិនដឹងថាម៉េចម៉ាអ្នកគ្នាហៀនឆើងខប់តិចហ៎ដាក់ហៀនឆើងតិចអាដាក់ឆើងតិចមកអូយលយលយអ្នកគ្នានិយាយមែនអូយខ្ញុំមិនដែរឃើញធ្វើបានដូចគេចឹងណាទើបលើកទី1អ្នកគ្នាមិនបាញ់ហ្នឹងឆ្ងាយជឿតចូលប្រហែលកន្លះម៉ែត្រទេជឿត1 2 3តោះឥឡូវដាក់ចូលអីអាយអូរីម៉ាមែបាញ់ទេអ្នកនេះចុះមែបាញ់ទេអឺអ្នកនេះមិនខ្ញុំធ្វើមុនដំបូងមិនបាញ់ឥឡូវវាលេងជិញចឹងមិនយ៉ាងកាមេរ៉ាមែនអត់យកអ្នកនេះខ្ញុំធ្វើមុនដំបូងបានឥឡូវដល់ពេលចូលលើទី2លេងបាញ់ហ្មងតើឡើងសាកម្ដងទៀតអ្នកនេះខ្ញុំមិនដឹងថាបានអត់ទេតោះ1 2 3ជិះណាជិះយ៉ាអរយើងយើងក្លុកសិនហ្មងក្លុកវាមានកាសិនយើងដាក់ចូលណាញ់ម្ដងនឹងផ្ទុះហ្នឹងនេះម្ដងផ្ទុះហ្មងធៀមរត់ទៅហើយកាមេរ៉ាមែនធៀមរត់ទៅហើយតោះលើចឹងក្រោយអ្នកនេះបើបានខ្ញុំឈប់ដំណឹងណាអ្នកនេះតោះ1 2 3ចុយមែបានចឹង
ชาวบ้านเนี่ยนี่เอ้ยวิอ้อมแย่นั่งใช่ไหมยังอ้อมสตอเพียไปนั่งให้อย่าไหลวิสามเนี่ยคันนี้เอ้ยโอเคเนี่ยคันนี้วิดีโอยังก็มีแต่ปนังเต้ให้ก็คนเนี่ยคันนี้ได้ตานันดูสนามวิดีโอมีนั่งตามไปด้านถอดจบให้ก็ส้มตัวบอมป์โอนคันนี้พ่อมาสั่นเดี๋ยววิดีโอเฟอร์เตอร์มีผมพ่อข้อช่องตานาจ้าขอหลักหนังเฟอร์เตอร์ชีวิตโอกับพลายวิดีโอจ้าเนี่ยคันนี้จ้าจำจุดยมเลมแล้วก็เอาวิดีโอคอยโอเคบ๊ายบาย